Anya Kandal đã tua sầm đầy cho mùi Pep nâng cắt sách đầy viết đại pro này Champions League UEFA ban Prakata lục lục Antonio Miguel Matula Hot nâng thua chi Anya Kandal cắt sách đầy nâng nòng caประกวด viết đại pro này cọp khăn Champions League rồi viên crom Manchester City nâng Chelsea là Hot để miền vây sai sự buồn chấn ám sân chết Espagne nâng cắt sách đầy nấy caประกวด viết đại pro rồi bao cọp khăn UEFA chỉ lướt đầm bồn lục bán cắt sách đầy chấm nón và mùiประกวดnâng nòng cọp khăn Champions League này đỡ cả này cọp bàn tay away đại vừa oi cọp này chắp arom cứ là Hot cọp và biết sầm đầy kia chỉ mùi nâng Pep Guardiola នៅក្នុងក្របខ័ណ្ឌ UEFA Champions League កន្លងទៅនៅឆ្នាំ 2017 Pep Guardiola ធ្លាប់អន់ចិត្តពេលដែលលោកបានផ្ដល់ការលើកទៅឲ្យកីឡាករ Sergio Aguero រឿងធ្វើដួលចង់បានបាល់ពេលនឹងទីនៅក្នុងការប្រកួតជាមួយនឹងក្រុម Monaco នៅក្នុងវគ្គ 16 ក្រុមចុងក្រោយនៃក្របខ័ណ្ឌ Champions League រដូវកាលបន្ទាប់អាញាកណ្ដាលរូបនេះបានបណ្ដេញលោក Pep Guardiola ចេញពីតំបន់ Touchline ឲ្យទៅអង្គុយនៅខាងលើបន្ទាប់ពីលោកតវ៉ាការបដិសេធគ្រាប់បាល់របស់ Leroy Sané នៅក្នុងជំនួបជាមួយនឹង Liverpool នៅក្នុងវគ្គ 8 ក្រុមចុងក្រោយជើងទី 2 Ronaldo bấm bay cầm nát ra bàn thêm tiệt hỏi đâm bay bấm bật mọt nẹt ricon. Cristiano Ronaldo bàn khai chia cây lá có prape lươn bấm phật nửa khung pro vát sát robot club Juventus đã lại rục bàn 10 crop chỉ mũi nửa club. Ronaldo bàn chiến đấu cầm nát ra cầm pul 10 nét đòi cá sút banh châu tí nửa khung toang tí mũi tơi chỉ mũi nửa crop sai silo nửa khung crop khăn Serie A đòi chui ở Juventus đón đam bàn 7 pin tụ pin nửa khung Sapada tí 36 khana đel. Cáประกวด League នៅសល់ត្រឹមតែ 2 ប្រកួត ទៀតតែប៉ុណ្ណោះ. តារាសញ្ជាតិ Portugal វ័យ 36 ឆ្នាំរូបនេះ បាន រក គ្រាប់បាល់ ចំនួន 100 គ្រាប់ នៅក្នុងការបង្ហាញ ខ្លួន 131 ប្រកួត សម្រាប់ ក្រុមសេះ បង់កង Juventus ហើយក៏បានក្លាយជា កីឡាករ Juventus ដំបូង ដែល ធ្វើបាន ដោយ ប្រើ រយៈពេល តិច ជាង 3 រដូវកាល តែប៉ុណ្ណោះ Menu cua tê trời cắt 6 ពិន្ទុ ទើបសម ហេតុផល អតីតកីឡាករក្រុមជម្រើសជាតិអង់គ្លេស Sinclair បានលើកឡើងថា Manchester United គួរតែត្រូវទទួលការពិន័យកាត់ពិន្ទុចំនួន 6 ពិន្ទុ ដោយសារតែពួកគេបានប្រើប្រាស់ ឈុត ទី 2 ឬ ឈុត B ឲ្យលេងទល់ជាមួយនឹងក្រុម Leicester City ជាការពិតណាស់នៅក្នុងការប្រកួតកាលពីរាត្រីថ្ងៃអង្គារកន្លងទៅទល់ជាមួយនឹងក្រុម Leicester City គឺ Man U ភាគច្រើនប្រើប្រាស់កីឡាករយុវជននិងពុំបានដាក់ឲ្យកីឡាករសំខាន់ៗចូលរួមឡើយជាលទ្ធផលពួកគេបានរងបរាជ័យក្នុងលទ្ធផល 2-1 ហើយលទ្ធផលនេះទៀតសោតធ្វើឲ្យកីឡាករដណ្ដើមកៅអីចំណាត់ថ្នាក់កំពូលទាំង 4 កាន់តែតឹងតែង ដោយក្នុងនោះ Sinclair ក៏បាននិយាយថា Man U ពុំមានការគោរពទៅដល់កីឡាករនៃក្រុមគូប្រកួតឡើយគឺពួកគេបានផ្លាស់ប្ដូរសមត្ថភាព កីឡាករដល់ទៅ 10 រូបពលគឺពួកគេប្រើប្រាស់ឈុតទី 2 ខ្ញុំគិតថាវាពិតជាអសលធរណាក្លែបដែលប៉ះពាល់ខ្លាំងនឹងលទ្ធផលបែបនេះមានដូចជា Chelsea Liverpool West Ham និង Tottenham Hotspur ជាដើមខ្ញុំគិតថា Man U គួរតែទទួលនៅការដកពិន្ទុចំនួន 6 ពិន្ទុ UEFA បើការស៊ើបអង្កេតទៅលើក្រុម Barca Real Madrid និង Juventus ជុំវិញការបង្កើតពាន Super League UEFA បើការស៊ើបអង្កេតដាក់វិន័យទៅលើក្រុម Barcelona Real Madrid និង Juventus ជុំវិញការដេញថ្លៃបង្កើតពានរង្វាន់ European Super League សេចក្តីថ្លែងការណ៍របស់ UEFA កាលពីថ្ងៃពុធបានសរសេរថាក្រុមសិលធននិងក្រុមអ្នកត្រួតពិនិត្យផ្នែកវិន័យរបស់ UEFA បានចាត់តាំងដើម្បីធ្វើការស៊ើបអង្កេតផ្នែកវិន័យទាក់ទិនទៅនឹងការរំលោភបំពានសក្តានុពលនៃក្របខ័ណ្ឌច្បាប់របស់ UEFA ដោយ Real Madrid Barcelona និង Juventus ទាក់ទិនទៅនឹងគម្រោងដែលគេហៅថា Super League Barcelona Real Madrid និង Juventus គឺជាក្លឹបតែ 3 គត់នៅក្នុងចំណោមស្ថាបនិកទាំង 12 នៃពានរង្វាន់ European Super League ដែលមិនទាន់បានដកខ្លួនចេញពីការប្រកួតផ្ដាច់ខ្លួននេះនៅឡើយទេមានការលើកឡើងថាអ្នកផ្ដើមគំនិតធំនៃការបង្កើតពានរង្វាន់ Super League ទាំង 3 ក្លឹបនេះអាចត្រូវបានហាមឃាត់មិនឲ្យចូលរួមការប្រកួតពានរង្វាន់ UEFA រយៈពេល 2 រដូវកាល ប្រសិនបើពួកគេបដិសេធមិនដកខ្លួនចេញពីពានរង្វាន់ Super League នោះទេ Cavani ទំនងជាបាត់ផ្លូវមិនឲ្យ Haaland និង Harry Kane មកកាន់ក្រុម Man U យោងទៅតាមប្រភពព័ត៌មានពី BBC បានដឹងថាក្រុមបិសាចក្រហម Manchester United ទំនងជាមិនអាចនាំយក Erling Haaland ឬ Harry Kane នៅក្នុងរដូវក្តៅនេះនោះទេ Edison Cavani ដែលនឹងស្នាក់នៅទឹកដី Old Trafford សម្រាប់រដូវកាល 2021-2022 ទំនងកំពុងទទួលបានប្រាក់ឈ្នួលយ៉ាងច្រើនដើម្បីឆ្ពោះទៅរកការបញ្ចប់ប្រាក់ខែខ្ពស់បំផុតនៅក្នុងក្លឹបជាមួយនឹង ហិរញ្ញវត្ថុ Manchester United កំពុងជួបវិបត្តិដ៏ធ្ងន់ធ្ងរដោយសារវិបត្តិនៃ COVID-19 ដូច្នេះ ពីបាននឹងឃើញពួកគេបងប្រាក់ខែដល់ច្រើនដល់កីឡាករណាម្នាក់ទៀតដែលបូករួមជាមួយនឹងថ្លៃផ្ទៃដល់ច្រើនសន្ធឹកសន្ធាប់របស់ពួកគេផងដែរ Zidane ប្រកាសដក Marcelo ចេញពីក្រុមហើយខ្សែការពារ Marcelo ត្រូវបានដកឈ្មោះចេញពីបញ្ជីកីឡាកររបស់ក្រុម Real Madrid សម្រាប់ការប្រកួតក្របខ័ណ្ឌ La Liga ដោយសារតែទាស់ជាមួយនឹងអ្នកចាត់ការទូត Zinedine Zidane នេះបើយោងទៅតាមការចុះផ្សាយរបស់ website Goal ស្របពេលដែលខ្សែការពារ Ferland Mendy អវត្តមានរហូតដល់ចប់រដូវកាល Marcelo ត្រូវបានដាក់ឲ្យលេងនៅក្នុងជម្រើសដំបូងនៃការប្រកួតសំខាន់ៗកន្លងមកក៏ប៉ុន្តែកីឡាករវ័យ 33 ឆ្នាំរូបនេះមិនត្រូវបានកោះហៅឲ្យចូលរួមការប្រកួតកាលពីថ្ងៃពុធកន្លងទៅនោះទេខ្សែការពារសញ្ជាតិប្រេស៊ីលរូបនេះទំនង មានការខកចិត្តចំពោះតាតិចរបស់ស៊ីណេឌីស៊ីដាននិងការសម្រេចចិត្តជ្រើសរើសដំបូងកន្លងមកហើយបញ្ហាទំនាស់បានកើតឡើងអំឡុងពេលដែលវឹកហាត់កាលពីថ្ងៃអង្គារស្របពេលដែលមេឌីនិង Marcelo មិនស្ថិតនៅក្នុងជម្រើសកីឡាករតំបន់ខ្សែការពារស្លាបខាងឆ្វេងលោកស៊ីដានអាចនឹងផ្ដល់ឱកាសឲ្យយុវជន Guterres បានលេងនៅជម្រើសដំបូងនៃការប្រកួតកីឡាករវ័យ19ឆ្នាំរូបនេះបានបង្ហាញខ្លួនបានត្រឹមតែ3លើកតែប៉ុណ្ណោះនៅក្នុងឈុតធំរបស់ក្រុម Real Madrid នៅក្នុងរដូវកាលនេះដោយបីប្រកួតនោះគឺនាមជាកីឡាករបម្រុងទាំងអស់Barcelona បោះទុន90លានដើម្បីទាក់ចាត់យកហាឡានតាមសេចក្តីរាយការណ៍បានឲ្យដឹងថាក្លឹបអ្នកមានបន FC Barcelona បានធ្វើការផ្ដល់ជូនដំបូងនៅចំនួនទឹកប្រាក់ប្រមាណជា90លានផោនឬស្មើនឹង126លានដុល្លារអាមេរិកទៅឲ្យក្រុម Borussia Dortmund ដើម្បីផ្ទេរយកខ្សែប្រយុទ្ធ Erling Haaland គួរបញ្ជាក់ផងថាខ្សែប្រយុទ្ធវ័យ20ឆ្នាំនៅក្នុងរដូវកាលនេះសុទ្ធបញ្ចូលទីបានចំនួន37គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមបានចំនួន11លើកផងដែរក្រោយបង្ហាញខ្លួនបានចំនួន38ដងឲ្យក្លឹប Dortmund ទន្ទឹមនឹងនេះរូបគេក៏ត្រូវបានក្លឹបយក្សនៅអឺរ៉ុបជាច្រើនកំពុងតែចាប់អារម្មណ៍ចង់បានដូចគ្នាតួយ៉ាងដូចជា Real Madrid, Manchester United, Manchester City និង Chelsea ជាដើមសុទ្ធតែកំពុងជ្រុលជ្រើមចង់បានខ្សែប្រយុទ្ធសញ្ជាតិន័រវេសរូបនេះដូចគ្នាក៏ប៉ុន្តែបើយើងទៅតាមការអះអាងរបស់លោក Jurgen Klopp ដែលជានាយកប្រតិបត្តិក្លឹបបានឲ្យដឹងថាកំឡុងទីផ្សារដោះដូរកីឡាករខាងមុខនេះក្លឹបយក្សរបស់អាល្លឺម៉ង់នឹងមិនអនុញ្ញាតឲ្យហាឡានចាក់ចេញនោះទេទោះបីជាយ៉ាងណាក៏ដោយយោងទៅតាមការបំភ្លឺពីសំណាក់អ្នកជំនាញដោះដូរកីឡាករដ៏ល្បីគឺលោក Lampard បានឲ្យដឹងថាបាសានៅតែរំអកចង់បានខ្សែប្រយុទ្ធរូបនេះដដែលខណៈដែលជំហានដំបូងក្លឹបអ្នកមានបនបានផ្ដល់ជូននៅសំណើចំនួន90លានផោនឬស្មើនឹង126លានដុល្លារអាមេរិកទៅកាន់ Dortmund ដើម្បីទាក់យកហាឡានមកកាន់ក្រុមរបស់ពួកគេBarcelona និងក្លឹបធំៗជាច្រើនកំពុងតាក់ទងយក Buffonយោងទៅតាមរបាយការណ៍មួយបានបង្ហាញថាអ្នកចាំទី Buffon កំពុងទទួលបានសំណើពីក្លឹបធំៗចំនួន6នៅទ្វីបអឺរ៉ុបក្នុងនោះរួមទាំងក្លឹប Barcelona ផងដែរបន្ទាប់ពីគាត់បានប្រកាសចាក់ចេញពីក្លឹបសេះបង់កង់ Juventus នៅក្នុងរដូវក្តៅខាងមុខនេះជាក់ស្ដែងបើយោងទៅតាមអ្វីដែល Sport Mall បានរាយការណ៍កាលពីថ្ងៃអង្គារថាកីឡាករវ័យ43ឆ្នាំនឹងចាក់ចេញពីក្លឹបអ៊ីតាលីនៅពេលកិច្ចសន្យាបច្ចុប្បន្នរបស់គាត់ផុតសុពលភាពហើយក្លឹប Atalanta នឹងតំណែងជាអ្នកចាត់ការទូទៅក្រុម Juventus សុទ្ធសឹងតែស្ថិតនៅក្នុងចំណោមជម្រើសរបស់គាត់យ៉ាងណាមិញ Buffon គឺមានជម្រើសនៅក្នុងការចាក់ចេញពីក្រុម Juventus ជាលើកទី2បន្ទាប់ពីគាត់ត្រូវបានចូលរួមជាមួយនឹងក្រុមយក្សបារាំងកាលពីឆ្នាំ2018មុនពេលវិលត្រឡប់មកកាន់ទីក្រុងទូរីនវិញនៅមួយឆ្នាំក្រោយតែទោះជាយ៉ាងណាក៏ដោយ Buffon នៅមិនទាន់ត្រូវបានគេដឹងច្បាស់ថាគាត់នឹងសម្រេចចិត្តចូលនិវត្តន៍ពីបាល់ទាត់ឬក៏បន្តការលេងទៀតឬក៏យ៉ាងណានោះទេក្រោយការចាក់ចេញនេះក៏ប៉ុន្តែយ៉ាងណាក៏ដោយរបាយការណ៍ពី Tutto Sportថ្មីនេះបានបង្ហាញថាអ្នកចាំទីចាស់វស្សារូបនេះកំពុងមានក្លឹបធំៗជាច្រើននៅអឺរ៉ុបចង់ផ្ដល់កងត្រាកន្លះរដូវកាលដើម្បីនាំយករូបគាត់ទៅលេងឲ្យក្លឹបរបស់ខ្លួនផងដែរក្នុងនោះមានទាំង Barcelona Real Madrid កាន់តែគៀកខ្លាយជាជើងឯក La Liga ហើយក្រុម Real Madrid ខិតកាន់តែគៀកនៅក្នុងការខ្លាយជាជើងឯកលីកកំពូលអេស្ប៉ាញជាលើកដំបូងចាប់តាំងពីឆ្នាំ2014ក្រោយយកឈ្នះទៅលើក្រុម Real Sociedad 2-1 ខ្សែបម្រើ Carrasco រកក្របាល់ឲ្យក្រុម Real Madrid មានឱកាសនាំមុខក្រោយទទួលបានការបញ្ជូនបាល់យ៉ាងល្អពីមិត្តរួមក្រុម Marcos Llorente Angel Correa រកក្របាល់បានមួយគ្រាប់ផងដែរសម្រាប់ក្រុមរបស់លោក Diego Simeone ក្រោយទទួលបានការបញ្ជូនបាល់កាន់បានយ៉ាងល្អពីខ្សែប្រយុទ្ធ Luis Suarez ក៏ប៉ុន្តែត្រូវបាន Real Sociedad វេបបមួយគ្រាប់វិញដោយកីឡាករ Zubeldia Real Madrid អាចឈ្នះពាន La Liga ជាលើកទី11នៅក្នុងប្រវត្តិសាស្ត្ររបស់ខ្លួនបានប្រសិនបើពួកគេធានាជ័យជំនះពីប្រកួតចុងក្រោយដែលនៅសេសសល់ហើយក្រុមកំពូលតារាងនៃលីកកំពូលអេស្ប៉ាញនឹងជួបគ្នាជាមួយនឹងក្រុម Osasuna នៅថ្ងៃទី16មុនពេលប្រកួតចុងក្រោយរបស់គេគឺទល់ជាមួយនឹងក្រុម Real Valladolid AC Milan ស៊ីគូប្រកួតទសាច AC Milan បានបំបាក់ក្រុម Torino 0-7 និង7នៅក្នុងការប្រកួតក្របខ័ណ្ឌលីកកំពូលអ៊ីតាលីសប្តាហ៍ទី36 Ante Rebic ធ្វើបាន Hat-trick នៅក្នុងរយៈពេលត្រឹមតែ12នាទីពីចន្លោះនាទីទី67ដល់នាទីទី79ដើម្បីផ្ដល់ក្តីសង្ឃឹមនៅក្នុងការប្រជែងយកកៅអី UEFA Champions League រដូវកាលក្រោយក្រុមជើងឯក UEFA Champions League 7សម័យកាលនេះខានលេងពានកំពូលអឺរ៉ុបមួយនេះចាប់តាំងពីឆ្នាំ2014មកម្ល៉េះហើយជ័យជំនះទៅលើក្រុមដែលមានមូលដ្ឋាននៅក្នុងទីក្រុង Turin មានន័យថាគេនៅលើក្រុមលេខ5 Juventus ខណៈដែលការប្រកួតនៅសល់ត្រឹមតែ2លើកទៀតតែប៉ុណ្ណោះខ្សែការពារ Theo Hernandez បើកាសនាំមកមុនយ៉ាងអស្ចារ្យមុនពេលដែល Frankise បន្ថែមមួយគ្រាប់ទៀតដោយបាល់ពីនៃ11 ម៉ែត្រ Brahim Diaz និង Hernandez ក៏បន្ថែមគ្រាប់បាល់ទី3និងទី4សម្រាប់ការប្រកួតជ័យជំនះនេះបានជួយឲ្យ AC Milan មាន75ពិន្ទុឈរនៅលំដាប់ថ្នាក់ទី3ស្មើជាមួយនឹងក្រុមលេខ2 Atalanta ដែលបានឈ្នះដូចគ្នាហើយក្រុមទាំងពីរនឹងប៉ះគ្នានៅក្នុងថ្ងៃចុងក្រោយចំណែក Torino នៅពីលើតំបន់កាត់ចោលត្រឹមតែ4ពិន្ទុតែប៉ុណ្ណោះហើយទៅប្រកួតបានត្រឹមតែ35លើកតែប៉ុណ្ណោះពលគឺទៅជាងក្រុមខាងក្រោមខ្លួនមួយប្រកួតសម្រាប់ក្រុមដែលត្រូវកាត់ចោលរួចរាល់រួមមានប៉ាម៉ានិងក្រូតន Lampard អាច នឹង វិល ត្រឡប់ មក កាន់ ទឹក ដី Premier League វិញ ហើយ អតីត អ្នក ចាត់ ការ ទូ ទៅ របស់ ក្រុម Turkey Chelsea លោក Frank Lampard ត្រូវ បាន គេ រាយការណ៍ ថា អាច នឹង វិល ត្រឡប់ មក កាន់ តំណែង ជា អ្នក ចាត់ ការ ទូ ទៅ ក្រុម នៅ ក្នុង ក្របខ័ណ្ឌ Premier League សាជា ថ្មី ម្ដង ទៀត ជា ស្ដែង គ្រូ បង្វឹក វ័យ 42 ឆ្នាំ រូប នេះ ត្រូវ បាន បាត់ បង់ ការ ងារ ចាប់ តាំង ពី ខែ មករា មក នៅ ពេល ដែល គាត់ ត្រូវ បាន បណ្ដេញ ចេញ ដោយ ក្លឹប Turkey Chelsea ក្រោយ ពី ដឹកនាំ ក្លឹប មិន ទទួល បាន លទ្ធផល ល្អ តែ ទោះ ជា យ៉ាង ណា ក៏ ដោយ របាយការណ៍ ចុង ក្រោយ មួយ ពី The Telegram បាន បង្ហាញ ថា ឥឡូវ នេះ Lampard កំពុង ខ្លាច ជា បេក្ខភាព នាំ មក គេ នៅ ក្នុង ការមកជំនួសតំណែងរបស់គ្រូបង្វឹក Roy Hodgson នៅឯក្លឹប Crystal Palace ព្រោះបញ្ជាក់ផងថាកិច្ចសន្យាបច្ចុប្បន្នរបស់ Roy Hodgson នៅ Crystal Palace នឹងផុតកំណត់នៅដំណាច់រដូវកាលនេះហើយជាមួយនឹងក្លឹបនៅ Premier League នៅមិនទាន់បានធ្វើការផ្ដល់ជូនឲ្យគាត់នៅកិច្ចសន្យាថ្មីណាមួយទៀតនៅឡើយទេហើយវាត្រូវបានគេយល់ថា Lampard គឺជាគ្រូបង្វឹកដ៏ស័ក្តិសមបំផុតប្រសិនបើក្រុម Crystal សម្រាប់ចាត់ចែងផ្លេយជាមួយនឹងគ្រូបង្វឹកវ័យ73ឆ្នាំខាងលើខណៈដែលអតីតគ្រូបង្វឹករបស់ក្រុម Derby ក៏ត្រូវបានផ្សារភ្ជាប់ជាមួយនឹងការទៅដឹកនាំក្រុមជម្រើសជាតិអង់គ្លេសឈុតអាយុក្រោម21ឆ្នាំផងដែរក៏ប៉ុន្តែរបាយការណ៍ពី Telegram ដដែលនេះក៏បានអះអាងផងដែរថា Lampard គឺមិនបានចាប់អារម្មណ៍ទៅនឹងរឿងទាំងនេះនោះឡើយអតីតប្រធានក្រុមបិសាចក្រហម Manchester United ចូលនិវត្តន៍ពីបាល់ទាត់ហើយអតីតប្រធានក្រុមជម្រើសជាតិ Ecuador និងបិសាចក្រហម Manchester United Antonio Valencia បានប្រកាសចូលនិវត្តន៍ពីបាល់ទាត់អាជីពហើយកាលពីថ្ងៃពុធកន្លងទៅអតីតកីឡាករវ័យ35ឆ្នាំរូបនេះប្រកបបាល់ទាត់ចុងក្រោយនៅក្លឹប Querétaro នៃលីកកំពូលមិចសិចហើយគាត់មិនសូវបានលេងនោះទេដោយសារតែបញ្ហារបួសជើងដ៏រ៉ាំរ៉ៃអស់រយៈពេលជាយូរមកហើយគាត់បានសរសេរនៅក្នុងបណ្ដាញសង្គម Twitter របស់គាត់ថាទៅកាន់អ្នកគ្រប់គ្រង Manchester United នៅពេលខ្ញុំមានអាយុ14ឆ្នាំខ្ញុំបានចាក់ចេញពីក្រុមគ្រួសារភូមិខ្ញុំនិងក្រុមបាល់ទាត់ដំបងដើម្បីធ្វើដំណើរទៅកាន់រដ្ឋធានីនៃប្រទេសរបស់ខ្ញុំបានធ្វើដំណើរជាមួយនឹងអារម្មណ៍ស្រងាក់ចិត្តជាច្រើនក៏ប៉ុន្តែពុះពេញទៅដោយក្តីសង្ឃឹមប៉ុន្មានឆ្នាំក្រោយមកទៀតខ្ញុំអាចធ្វើដំណើរទៅកាន់អឺរ៉ុបជាមួយនឹងអ្វីដែលខ្ញុំមិននឹកស្មានដល់ខ្ញុំបានទៅលេងនៅប្រទេសអេស្ប៉ាញហើយបន្តមកបានមកដល់ផ្ទះទី2របស់ខ្ញុំគឺប្រទេសអង់គ្លេស Weekend គឺជាបទពិសោធន៍ពិសេសមួយហើយបន្តមកព្រះបានផ្ដល់ឲ្យខ្ញុំនៅឱកាសដើម្បីចូលរួមជាមួយនឹងក្រុម Manchester United ខ្ញុំនឹងមិនបំភ្លេចអ្វីគ្រប់យ៉ាងដែលខ្ញុំបានជួបប្រទេសនៅទឹកដី Old Trafford ឡើយខ្ញុំនឹងមិនដែលភ្លេចរាល់គ្រាប់បាល់រាល់ពានរង្វាន់និងអ្នកគ្រប់គ្រងដ៏អស្ចារ្យនោះទេខ្ញុំមិនបានគិតថាពេលនេះនឹងមកដល់ឆាប់ៗនេះនោះទេក៏ប៉ុន្តែរាងកាយរបស់ខ្ញុំបានស្នើឲ្យខ្ញុំធ្វើការសម្រេចចិត្តនេះខ្ញុំកំពុងប្រកាសចូលនិវត្តន៍ពីបាល់ទាត់ខ្ញុំចង់អរគុណដល់អ្នករាល់គ្នាដែលបានចូលរួមនៅក្នុងអាជីពនិងជីវិតរបស់ខ្ញុំព្រះគឺជាកន្លែងដំបូងដែលតែងតែប្រទានពរដល់ខ្ញុំសូឡានិងកូនស្រីរបស់ខ្ញុំឈ្មោះ Dominic ដែលជាសសរទ្រូងនៃជីវិតរបស់ខ្ញុំឪពុកម្ដាយរបស់ខ្ញុំដែលបានផ្ដល់ឲ្យខ្ញុំយ៉ាងច្រើនជូនពរចំពោះអ្នកគ្រប់គ្រងនៃប្រទេសទាំងអស់ដែលខ្ញុំធ្លាប់បានទៅលេងខ្ញុំតែងតែព្យាយាមអស់ពីសមត្ថភាពអរគុណចំពោះការស្រឡាញ់និងការគ្រប់គ្រងរបស់អ្នក